cùng ta OI được có reverse innovation là tại cái tiếp ban mất cái chỉ dùng កម្មវិធី Reverse Innovation ដែលការទី5គឺជាកម្មវិធីពលិអាជីវកម្មរយៈពេល3ខែដែលយើងផ្ដល់ការគាំទ្រដល់ Startup ក្នុងការបង្កើតដំណោះស្រាយប្រកបដោយនវានុវត្តន៍ហើយអាចឆ្លើយតបទៅកាន់បញ្ហាប្រឈមក្នុងទីផ្សារដែលមានការតម្រង់ទិសជាមួយអ្នកជំនាញនានាហើយក្នុងរដូវកាលទី5នេះយើងនឹងធ្វើការពង្រឹងនៅការអនុវត្តនៃកម្មវិធីដើម្បីពង្រឹងគុណភាពនិងប្រសិទ្ធភាពហើយនៅក្នុងនោះយើងនឹងមានតួអង្គសំខាន់ៗចំនួន3ក្នុងការចូលរួមនៃកម្មវិធីទី1គឺជា Challenge Curator ជាអ្នកសម្របសម្រួលចំណាត់បញ្ហាដែលមានតួនាទីក្នុងការកំណត់និងគ្រប់គ្រងចំណាត់បញ្ហាក្នុងការចូលរួមកម្មវិធីនេះទី2គឺ Domain Expert អ្នកជំនាញដែលពួកគាត់នឹងផ្ដល់ជាខ្លឹមសារកលឹះនិងចំណេះដឹងផ្សេងៗដល់ Startup ដើម្បីស្វែងយល់បន្ថែមអំពីចំណាត់បញ្ហាក៏ដូចជាបង្កើតដំណោះស្រាយដែលប្រកបដោយសក្តានុពលឯទី3គឺជា Startup ខ្លួនឯងផ្ទាល់ដែលនឹងធ្វើការចូលរួមហើយបង្កើតជាដំណោះស្រាយទៅលើចំណុចបញ្ហាណាមួយនៅក្នុងកម្មវិធីដូចនេះបើអ្នកនរគ្នាចាប់អារម្មណ៍អាចធ្វើការស្វែងយល់បន្ថែមនិងដាក់ពាក្យទៅលើ website ខាងលើព្រោះអីយើងនឹងបិទពាក្យនៅពេលឆាប់ៗនេះហើយសង្ឃឹមថាជួបអ្នកនរគ្នានាពេលខាងមុខអរគុណបាយបាយ